ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំលើវិធីធ្វើមុខម្ហូបបារាំងមួយមុខចាគឺវិធីឆាខ្យងផ្លិតជាមួយនឹងប៊ឺហើយនឹងខ្ទឹមសចាសូមអញ្ជើញបងប្អូនទាំងអស់គ្នាតាមដានទស្សនាដូចតទៅគ្រឿងផ្សំរួមមានប៊ឺសាបន្តិចបន្តួចខ្ទឹមស2កំពឹសខ្យងផ្លិត7ក្បាលម្រេចបន្តិចបន្តួចអំបិល1ចិបក្រូចឆ្មាយើងដាក់ក៏បានមិនដាក់ក៏បានចាជាដំបូងគឺដាំឆ្នាំងខ្ទះឲ្យក្តៅមកហើយដាក់ប៊ឺសាបចូលចាបងប្អូនចង់ដាក់ច្រើនដាក់តិចគឺអាស្រ័យលើចំណង់ចំណូលចិត្តបងប្អូនយើងប្រើចំនួនខ្លាញ់ណាបើបងប្អូនអត់ចង់ប្រើប៊ឺបងប្អូនអាចប្រើប្រេងឆាធម្មតាឬក៏ប្រេងអូលីវក៏បានដែរប៉ុន្តែកុំប្រើប្រេងអូលីវ extra virgin ណា extra virgin គឺសម្រាប់តែប្រើមួយសាឡាត់ទេយើងប្រើអូលីវដែលប្រើសម្រាប់ឆាសម្រាប់ត្រូវកម្ដៅបានចាឥឡូវហ្នឹងពេលដែលប៊ឺវារលាយហើយចាបងប្អូនត្រង់ចំណុចហ្នឹងកុំឲ្យប៊ឺខ្លោចណាតែភ្លើងក្តៅខ្លាំងពេកប៊ឺនឹងខ្លោចចាបន្ទាប់មកបងប្អូនដាក់ខ្ទឹមសចានិយាយទៅគឺបងប្អូនខ្ទឹមសហ្នឹងដំតក់មកហើយបកសបកវាមកចាកុំចិញ្ច្រាំប៉ុន្តែបងប្អូនជួយចិត្តចិញ្ច្រាំក៏វាអត់បញ្ហាដែរចាខ្ញុំប្រើខ្ទឹមស2កំពឹសបងប្អូនជួយចិត្តច្រើនជួយចិត្តញ៉ាំខ្ទឹមសដាក់ឲ្យច្រើនមកណាបន្ទាប់មកដាក់ចាគេហៅថាខ្យងផ្លិតណាខ្ញុំមានខ្យងផ្លិតជប៉ុននេះវាកកចាវានៅកកខ្ញុំដាក់ទាំងពេលកំពុងកកហ្នឹងតែម្ដងតាមពិតខ្ញុំអត់ចង់ត្រាំទឹកវាហើយខ្ញុំអត់បានទុកវាដកពីទូកកទុកមួយយប់នៅកន្លែងតិចឲ្យវារលាយទៅកកខ្ញុំអត់បានទេរវល់ពេកហ៎អញ្ចឹងទៅក៏ភ្លេចអញ្ចឹងដាក់ទាំងកកទៅថងចំណុចហ្នឹងបងប្អូនបើកភ្លើងវាកម្ដៅមធ្យមមកនិយាយទៅគឺឲ្យវាពុះឲ្យវាឆ្អិនណាចាហើយបងប្អូនកុំភ្លេចចុចមើលបើបងមានខ្យងផ្លិតបែបខ្មែរយើងប្រើក៏បានដែរគ្រាន់តែខ្យងផ្លិតបែបខ្មែរយើងវាសាច់វាតូចៗទំហំតូចចាថងចំណុចហ្នឹងបើបងប្អូនចង់ដាក់ក្រូចឆ្មាក៏អាចដាក់បានដែរពីព្រោះជនជាតិអឺរ៉ុបគេប្រើក្រូចឆ្មាតែខ្ញុំនិយាយទៅវាអស់ក្រូចឆ្មាឡើងរលីងហ្មងបងប្អូនខ្ញុំដាក់ម្រេចបន្តិចហើយនឹងអំបិលបន្តិចដោយសារវាជាមុខម្ហូបអឺរ៉ុបយើងអាចដាក់ស្ករឬក៏ដាក់រសជាតិអីតម្រូវតាមបែបអាស៊ីយើងឯងជនជាតិអឺរ៉ុបឆារបស់គេគឺដាក់អំបិលហើយម្រេចតែប៉ុណ្ណោះបងប្អូនចូលចិត្តផ្អែមអាចដាក់ទឹកឃ្មុំបន្តិចក៏បានដែរពេលចិត្តឆ្អិនណាចានិយាយទៅរសជាតិដើមរបស់វាគឺងាយតែប៉ុណ្្នឹងឯងហើយបើបងប្អូនចូលចិត្តដេក័រអីពេលដួសដាក់ចានហើយបងប្អូនអាចរោយ parsley ពីលើក៏បានដែរនិយាយទៅបើផ្ទះបងប្អូនមានក្មេងៗអត់ចេះញ៉ាំម្រេចអីមិនបាច់ដាក់ក៏បានដែរណានិយាយទៅអាខ្យងហ្នឹងបើយើងឆាកាន់អាយុវាស្វិតដែរបងប្អូនអញ្ចឹងហើយបានគេដាក់ក្រូចឆ្មាតែខ្ញុំវាអស់ក្រូចឆ្មាខ្ញុំអត់ចង់ប្រើទឹកខ្មេះនៅផ្ទះមានទឹកខ្មេះដែរតែអត់បានប្រើទេនិយាយទៅបងប្អូនយើងឆាល្មមតាមួយផ្លែតទៅក៏បានដែរដោយសារខ្យងខ្ញុំហ្នឹងវាកកតែអញ្ចឹងហើយវារៀងយូរចាអញ្ចឹងបើបងប្អូនទិញអាស្រស់មកកុំឆាយូរពេកតែឆាយូរពេកវាស្វិតបើពួកខ្យងពួកក្រុមហ្នឹងគឺឆាយូរគឺស្វិតដែរដូចមឹកអញ្ចឹងចានិយាយទៅឆ្អិនដែរបងប្អូនដួសវាដាក់ចានមកស្រោចទឹកវានឹងពីលើដូចខ្ញុំជម្រាបអញ្ចឹងខ្យងហ្នឹងគេប្រើក្រូចឆ្មាច្បាច់ពីលើបន្តិចទៅហើយដេក័រដែលចំណិតក្រូចឆ្មាមកតែខ្ញុំអស់ក្រូចឆ្មាលីងសុំទោសណាបងប្អូនតាមពិតគិតថាអត់ចង់ថតវីដេអូទេតែគិតចុះគិតឡើងថតហ្មងទៅដោយសារគ្រឿងអត់គ្រប់នោះអត់ចង់ថតតែគិតថាចំណេះដឹងបន្តិចបន្តួចងាយព្រានបងប្អូនណាដែលគាត់ចូលចិត្តម្ហូបងាយហ្នឹងតែម្ដងទៅចាហើយបងប្អូនគេហៅ garlic butter scallop និយាយទៅឆ្ងាញ់មែនទែនបងប្អូនខ្ញុំញ៉ាំឡើងអស់អាលីងបងប្អូនណាដែលចាប់អារម្មណ៍ចង់មើលខ្ញុំញ៉ាំអាខ្យងហ្នឹងគឺចូលទៅក្នុង18ខ្ញុំញ៉ាំអា18ណាត់តូ18ប្រអប់ហ្នឹង
ចាបងប្អូនកុំភ្លេចចុច like និង subscribe ផងណាសម្រាប់បងប្អូនថ្មីកុំភ្លេច subscribe និងចុចសញ្ញាកណ្ដឹងអរគុណច្រើនសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ